នាងខ្ញុំឈ្មោះតាំងលីភីងដែលជានាយិកាផ្នែកទីផ្សារនៅក្នុងថ្ងៃនេះពិតជាមានអារម្មណ៍រំភើបរីករាយឥតឧបមាដែលការលក់របស់ក្រុមហ៊ុនយើងកើនឡើងរហូតដល់ 30% វាជាលទ្ធផលមួយដែលលើសពីការរំពឹងទុករបស់ពួកយើងទៅទៀតអីហើយចុះលេខារបស់អភិញនាងឡើងទៅធ្វើអីគេកំពុងតែថ្លែងសន្ទរកថាផងណែនេះនាងមកធ្វើអីខ្ញុំកំពុងតែថ្លែងសន្ទរកថាមិនទាន់ចប់ទេណាខ្ញុំក៏មិនចង់ឡើងមកប្រហែលដែរអ្នកនាងប៉ុន្តែវាមានរឿងធំហើយរឿងសុភមង្គលផ្លេកបន្ទោភាគទី2យ៉ាងម៉េចដែរប្រិមិត្តនៅក្នុងភាគទី1ប្រិមិត្តបានដឹងហើយថាសុផានិតបុរសសង្ហារបស់យើងនិងសៀវយីពួកគេស្រឡាញ់គ្នាយ៉ាងខ្លាំងមានសុភមង្គលចាក់ទឹកមិនលិចប៉ុន្តែងាកមកមើលពីគ្រួសាររបស់ភិញភិញវិញនាងគឺកំពុងតែជួបវិបត្តិយ៉ាងធ្ងន់ធ្ងរពួកគេតែងតែឈ្លោះប្រកែកគ្នារហូតឈានដល់ការលែងលះចុះចំណែកនៅក្នុងភាគទី2នេះវិញតើពួកគេនឹងទៅជាយ៉ាងណាតោះសូមតាមដានសាច់រឿងនេះទាំងអស់គ្នានេះជាការពិតមែនទេទីបំផុតខ្ញុំខ្លាចទៅជាម្ដាយគេហើយអូយបើសិនជាបងសុផានិតដឹងមិននឹងជាគាត់សុបាយចិត្តខ្លាំងប៉ុណ្ណាទេអើយខ្ញុំសុបាយចិត្តខ្លាំងណាស់ចាំមើលពេលបងសុផានិតត្រឡប់មកផ្ទះវិញខ្ញុំនឹងបញ្ញាប្រាប់រឿងនេះដល់គាត់វាជាដំណឹងល្អបំផុតសម្រាប់គ្រួសារយើងស្វាគមន៍មកកាន់ពិភពលោករបស់ម៉ាក់ណាកូនសំឡាញ់លោកមើចុះប្តីខ្ញុំហ៎ច្រឹកអញ្ចឹងឥឡូវនេះកាន់តែខ្លាំងទៅហីយប់ហ្នឹងខ្ញុំមិនទៅវិញទេចាំមើអ្នកណាខ្លាំងជាងអ្នកណាមិនបានទេនាងមិនអាចនៅក្រុមហ៊ុនមកយប់ទល់ភ្លឺអញ្ចឹងបានទេគឺវាគ្រោះថ្នាក់ខ្លាំងណាស់នាងគួរតែត្រឡប់ទៅផ្ទះវិញទៅណូខ្ញុំមិនទៅផ្ទះវិញជាដាច់ខាតនេះសុផានិតអញគិតអីហ្នឹងកំពុងតែឈ្លោះគ្នាក្តៅដូចភ្លើងអញ្ចឹងហើយឲ្យទៅជួបមុខគ្នានៅក្នុងរបបផ្ទះតែមួយទៀតច្បាស់ជាមានរឿងកើតឡើងជាមិនខានទេបើមិនឲ្យខ្ញុំកេងនៅក្រុមហ៊ុនខ្ញុំក៏ទៅកេងនៅសន្តាគារក៏បានដែរមិនបានទេទៅដេកនៅសន្តាគាររត់តែមិនល្អទៀតហើយនាងជាស្រីម្នាក់ឯងផងឥឡូវអញ្ចេះចុះនាងទៅដេកនៅផ្ទះខ្ញុំទៅយ៉ាងណានាងនិងប្រពន្ធខ្ញុំក៏ជាមិត្តធ្លាប់រួមការងារគ្នាដែរតើអឺធ្វើអញ្ចឹងមិនល្អទេសុផានិតខ្ញុំមិនចង់ទៅនាំតែរំខានអ្នកទាំងពីរទេមិនអីទេខ្ញុំអាចគេងនៅខាងក្រៅបានផានិតឯងកំភៃអីគ្មានទៅរំខានអីទេសិតតែគ្នាឯងសោះហ្នឹងណាតោះទៅជាមួយខ្ញុំទៅសុផានិតខ្ញុំមានអារម្មណ៍ថាខ្ញុំរំខានសុផានិតឯងខ្លាំងដល់ហើយត្រឹមតែខ្ញុំខលហៅសុផានិតឯងចេញពីផ្ទះខ្ញុំមានអារម្មណ៍ថាខុសបាត់ហើយហើយឥឡូវនេះឲ្យខ្ញុំមកផ្ទះទៀតខ្ញុំដូចជាមិនកើតទេគួរតែត្រឡប់ទៅវិញទៅថាមិនអីទេកំភៃពេកជិះមកដល់ផ្ទះទៅហើយចង់ឲ្យខ្ញុំបកទៅវិញមិនកើតយប់នឹងសម្រាប់នៅទីនេះហើយស្អែកចាំគិតទៀតអ្ហ៎អូពុទ្ធោខ្ញុំមិនគួរឲ្យប្រពន្ធខ្ញុំមកសម្រាកចាំខ្ញុំនៅទីនេះសោះនេះមកពីខ្ញុំបើសិនជាលោកកុំតែចេញជួបខ្ញុំម្លេះនាងក៏មិនកេងចាំលោកនៅលើសូហ្វាអញ្ចឹងដែរនៅចាំអីទៀតឆាប់3នាងទៅសម្រាកព្រៀមទៅបងត្រឡប់មកវិញហើយអីអូគឺបងត្រឡប់មកវិញហើយនេះបងគិតថារក3អូនចូលទៅក្នុងបន្ទប់សុំទោសផងដែលធ្វើឲ្យអូនភ្ញាក់មិនអីទេប្តីសំឡាញ់ហ៎
អភិញនេះឯងក៏មកដែរហ៎ត្រូវហើយនាងឆ្លុះគ្នាជាមួយនឹងគ្រួសារដូច្នេះនាងក៏មិនចង់ទៅផ្ទះបងក៏នាំនាងមកទីនេះទៅអឺពិតមែនទេស៊ីវីឲ្យខ្ញុំសុំផ្ទះរបស់ឯងគេបានមកយកផងព្រោះថាខ្ញុំពិតជាមិនហ៊ានទៅផ្ទះមែនមិនអីទេអភិញនេះឯងធ្វើដូចតែស្គាល់ខ្ញុំអញ្ចឹងពួកយើងស្គាល់គ្នាយូរហើយត្រឹមតែរឿងពឹងពាក់មកសម្រាប់ផ្ទះខ្ញុំណាខ្ញុំរីករាយស្វាគមន៍ឯងជានិច្ចព្រោះថានៅក្នុងផ្ទះនេះវាក៏ស្ងាត់ដែរបានឯងមកម្នាក់ទៀតវាកាន់តែអ៊ូអរនោះអីតោះអញ្ចឹងពួកយើងនាំគ្នាទៅសម្រាប់ទៅប្រពន្ធខ្ញុំនេះនាងកាន់តែថ្លើមធំហើយយប់មិញពិតជាមិនមកផ្ទះមែនហើយហ៊ានគម្រាមលែងគ្នាទៀតនាងគិតថាលែងខ្ញុំបានស្រួលស្រួលណាស់មែនទេកុំស្មានថារឿងដែលនាងគិតគឺវាងាយស្រួលខ្លាំងពេកខ្ញុំនឹងតាមបំផ្លាញនាងគ្រប់ពេលវេលាខ្ញុំមិនឲ្យនាងជោគជ័យនៅក្នុងអាជីពការងាររបស់នាងឡើយហាអភិញនេះឯងក្រោកពីព្រលឹមមកធ្វើម្ហូបទាំងនេះមែនទេមែនហើយហេតុអីក៏នាងធ្វើម្ហូបអញ្ចឹងនេះនាងគឺជាភ្ញៀវណាអូយខ្ញុំនេះពិតជារាជខ្លួនមែនមែនហើយឯងធ្វើអញ្ចឹងខ្ញុំរាជខ្លួនខ្លាំងណាស់ឯងមិននៅតែខ្ញុំស្រួលស្រួលទៅបានទេកុំធ្វើអញ្ចឹងអីឈប់ឈប់ឈប់អ្នកទាំងពីរនេះឈប់និយាយទៅបានទេអើយគ្រាន់តែរឿងធ្វើម្ហូបប៉ុណ្្នឹងសោះធ្វើដូចរឿងធំប៉ុណ្មហាមេឃអញ្ចឹងវាមិនអីទេខ្ញុំនៅផ្ទះរបស់ឯងខ្ញុំគួរតែជួយសម្រាប់ការងាររបស់ឯងខ្លះម៉ោះម៉ោះអ្នកទាំងពីរឆាប់អង្គុយមកឆាប់ញ៉ាំអាហារពេលព្រឹកទៅព្រោះថាវាជិតដល់ម៉ោងទៅធ្វើការហើយឈប់សិនអឺនៅព្រឹកហ្នឹងខ្ញុំមានរឿងមួយចង់ប្រាប់ទៅបងសុផានិតនេះមានរឿងអីទៅអូនមិនក៏ដូចជាចម្លែកម្ល៉េះគឺអូនមានផ្ទៃពោះហើយហាថាម៉េចនេះបងស្ដាប់ច្រឡំដឹងបងមិនស្ដាប់ច្រឡំទេវាគឺជាការប៉ັດហើយបងពិតជាសប្បាយចិត្តខ្លាំងណាស់ពេលនេះបងខ្លាចទៅជាប៉ារបស់គេហើយមើលទៅបងណាដូចជាសប្បាយចិត្តខ្លាំងដល់ហើយមិនខុសពីអូនកាលពីម្សិលមិញឡើយចូលរួមត្រេកអរផងអ្នកទាំងពីរមើលទៅគ្រួសារអ្នកទាំងពីរពិតជាមានសុភមង្គលដល់ហើយគួរឲ្យចំណានខ្លាំងណាស់អូនបានដឹងរឿងនេះកាលពីម្សិលមិញហេតុអីក៏អូនមិនព្រមប្រាប់បងគឺអូនក៏ចង់ប្រាប់បងតាំងពីម្សិលមិញដូចគ្នាប៉ុន្តែដោយសារតែបងមកយប់ជ្រៅពេកហើយអូននេះក៏ងុយខ្លាំងទៀតអញ្ចឹងហើយទៅប្រាប់បងនៅព្រឹកនេះទៅអ្នកនាងនៅថ្ងៃនេះម៉ោង9នៅក្រុមហ៊ុនយើងអ្នកនាងត្រូវឡើងថ្លែងសន្ទរកថាស្ដីអំពីលទ្ធផលការលក់ប្រចាំឆ្នាំអូពិតមែនទេខ្ញុំវិញនឹងភ្លេចទៅហើយកម្មវិធីឡើងប្រព័ន្ធណានៃអើយសំណាងហើយដែលមានឯងមករំលឹកខ្ញុំនោះមើលទៅបញ្ហាគ្រួសារទៅធ្វើឲ្យខូចក្បាលខ្ញុំហ្មងវិញវាន់អស់លីងខ្ញុំពិតជាអរគុណពួកឯងមែនទែនដោយសារតែពួកឯងពីរអ្នកនេះហើយទើបធ្វើឲ្យក្រុមហ៊ុនយើងរីកចម្រើនមកដល់ថ្ងៃនេះលោកនាយកសរសើរពួកខ្ញុំពេកហើយនេះគឺមកពីការបណ្ដោះបណ្ដាលការដឹកនាំរបស់លោកនាយកល្អទេបើគ្មានលោកនាយកពួកខ្ញុំក៏មិនអាចមានថ្ងៃនេះដែរពួកឯងពិតជាស័ក្តិសមទទួលយកការសរសើរនេះហើយព្រោះថាពួកឯងនេះគឺជាបុគ្គលិកឆ្នើមនៅក្នុងក្រុមហ៊ុនយើងពិតមែនជាបឋមនាងខ្ញុំសូមគោរពដល់លោកនាយកនិងលោកស្រីដែលជាគណៈអធិបតីនៅទីនេះនិងសួស្ដីដល់បងប្អូនមិត្តរួមការងារទាំងអស់ជាទីរាប់អានហើយនៅក្នុងថ្ងៃនេះដែរយើងមានកម្មវិធីមួយដែលស្ដីអំពីលទ្ធផលការលក់ប្រចាំឆ្នាំនាងខ្ញុំឈ្មោះតាំងលីភីងដែលជានាយិកាផ្នែកទីផ្សារនៅក្នុងថ្ងៃនេះពិតជាមានអារម្មណ៍រំភើប
រីករាយឥតឧបមាដែលការលក់របស់ក្រុមហ៊ុនយើងកើនឡើងរហូតដល់ 30% វាជាលទ្ធផលមួយដែលលើសពីការរំពឹងទុករបស់ពួកយើងទៅទៀតពីហើយចុះលេខារបស់អភិញនាងឡើងទៅធ្វើអីគេកំពុងតែថ្លែងសន្ទរកថាផងតើនេះមានរឿងអីទៅខ្ញុំក៏មិនដឹងដែរលោកនាយកនៅក្នុងកម្មវិធីគឺមិនទាន់ឲ្យនាងឡើងទៅនៅពេលនេះទេហើយហេតុអីក៏នាងឡើងទៅអញ្ចឹងប្រហែលជាមានបញ្ហាណាមួយកើតឡើងជាមិនខានទេតើបានជាលេខារបស់អភិញឡើងទៅទាំងកណ្ដាលទីបែបនេះនោះមើលទៅប្រកាសជាមិនស្រួលទេលបងណែនេះនាងមកធ្វើអីខ្ញុំកំពុងតែថ្លែងសន្ទរកថាមិនទាន់ចប់ទេណាខ្ញុំក៏មិនចង់ឡើងមកប្រមាណដែរអ្នកនាងប៉ុន្តែវាមានរឿងធំហើយធំបបិនណាទៅយើងមិនខ្វល់ទេទុកវាម្ល៉េះចឹងទៅព្រោះថាយើងកំពុងតែថ្លែងសន្ទរកថាចិត្តចប់ទៅហើយទៅឆាប់ចេញទៅទុកម្ល៉េះមិនបានទេអ្នកនាងគឺប្តីអ្នកនាងណាកំពុងតែអុកឡុកខ្លាំងមែនទែនសន្តិសុខទប់លេងជាប់ឥឡូវហើយបើសិនជាអ្នកនាងមិនទៅទេគេនឹងសម្រុកចូលមកដល់ទីនេះជាមិនខានហានេះឯងនិយាយចការពិតមែនឬក៏កុហកខ្ញុំទេពធោនេះប្តីខ្ញុំហ៊ានមកអុកឡុកដល់ក្រុមហ៊ុនផងហីសុផានិតខ្ញុំគិតថាពួកគេប្រហែលជាមានរឿងមិនស្រួលទេមើលចុះមុខអភិញឡើងស្លេកស្លាំងអស់ទៅហើយនាងប្រកាសជាមានរឿងអីជាមិនខាន